បាទសូមគោរពជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាម្ដងទៀតសូមឲ្យសេចក្តីសុខសាន្តរបស់ព្រះនៃនគរឋានសួគ៌បានបំពេញដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺជាភិក្ខុទី2ដែលយើងនិយាយអំពីព្រះគុណរបស់ព្រះជាអម្ចាស់មានបានចាំទេកាលពីសប្តាហ៍មុនយើងបាននិយាយអំពីព្រះគុណរបស់ព្រះអង្គគឺជាអំណោយដែលព្រះអង្គបានបង់ថ្លៃសម្រាប់លោកអ្នកបងប្អូនហើយខ្ញុំមិនរំពឹងអំពីការត្រឡប់ពីលោកអ្នកបងប្អូនហើយខ្ញុំសងទៅដល់ព្រះជាអម្ចាស់វិញនោះឡើយលោកអ្នកបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនភាគទី2និយាយអំពីព្រះគុណនៃព្រះនាំឲ្យយើងស្គាល់ទ្រង់និងស្គាល់ពីសេចក្តីស្រឡាញ់ដ៏ពិតរបស់ព្រះអង្គខ្ញុំចង់នាំលោកអ្នកបងប្អូនចូលទៅកាន់ព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងព្រះគម្ពីរ1យូហានជំពូកទី4ខទី16ដល់19ថារីឯយើងវិញយើងបានស្គាល់ព្រះហឫទ័យស្រឡាញ់របស់ព្រះអង្គម្ចាស់នេះគឺជាសាវកយូហានគាត់បាននិយាយយើងស្គាល់អ្នកជឿព្រះជាអង្គម្ចាស់គេស្គាល់នៅព្រះហឫទ័យរបស់ព្រះអង្គក្នុងចំណោមយើងយើងក៏បានជឿបន្ទាប់ពីស្គាល់ព្រះហឫទ័យរបស់ព្រះអង្គគឺគេចាប់បានជឿស្គាល់ព្រះអង្គស្គាល់ជាមួយនឹងបទពិសោធន៍ដែលឃើញថាព្រះអង្គទ្រង់ជាព្រះដែលល្អអស្ចារ្យលោកអ្នកបងប្អូនដែលអត់ទាន់បានស្គាល់ព្រះអង្គជាឱកាសដែលយើងអាចសាក់ភ្លក់មើលឲ្យស្គាល់ព្រះអង្គគេស្គាល់គេជឿព្រះម្ចាស់ជាសេចក្តីស្រឡាញ់ព្រះអង្គជាសេចក្តីស្រឡាញ់គ្មានអ្នកណាផ្សេងទៀតដែលអះអាងថាខ្លួនជាសេចក្តីស្រឡាញ់ព្រះអង្គជាសេចក្តីស្រឡាញ់អ្នកណាស្ថិតនៅជាប់នឹងសេចក្តីស្រឡាញ់អ្នកនោះស្ថិតនៅជាប់នឹងព្រះជាម្ចាស់ជួនកាលអ្នកខ្លះអត់ទាន់ស្គាល់ព្រះជាម្ចាស់នៅឡើយប៉ុន្តែគេមានសេចក្តីស្រឡាញ់គឺគេបានមានទទួលការនេះមកពីព្រះជាម្ចាស់ដោយអត់ដឹងខ្លួនក្រោយមកគឺចាប់ផ្ដើមនឹងបាទដិតព្រះអង្គជាសេចក្តីស្រឡាញ់អ្នកនោះស្ថិតនៅជាប់ព្រះអង្គម្ចាស់ហើយព្រះជាម្ចាស់ក៏ស្ថិតនៅជាប់នឹងអ្នកនោះដែរគេនៅជាប់គ្នាទៅវិញទៅមកព្រះអង្គជាសេចក្តីស្រឡាញ់អ្នកណាមានសេចក្តីស្រឡាញ់អ្នកនោះស្ថិតនៅជាប់ជាមួយនឹងព្រះជាអង្គម្ចាស់ដែរបើសេចក្តីស្រឡាញ់ពិតបានគ្រប់លក្ខណៈសេចក្តីស្រឡាញ់ដ៏ពិតប្រកបបានគ្រប់លក្ខណៈបើសិនជាអ្នកណាម្នាក់ពិតជាស្រឡាញ់លោកអ្នកបងប្អូនដោយអស់ពីកម្លាំងកាយកម្លាំងចិត្តរបស់គេនោះនៅក្នុងយើងមែននោះយើងនឹងមានចិត្តរឹងប៉ឹងចង់និយាយថាបើសិនលោកអ្នកបងប្អូនណាម្នាក់ទទួលបាននូវសេចក្តីស្រឡាញ់ដែលគ្រប់លក្ខណៈនោះអ្នកនោះឯងនឹងមានរឹងប៉ឹងមានជំហរនៅក្នុងជីវិតរបស់គេនៅថ្ងៃព្រះម្ចាស់វិនិច្ឆ័យទោសមនុស្សលោកត្បិតក្នុងលោកនេះយើងមានរបៀបរស់នៅដោយព្រះយេស៊ូវដែរចង់និយាយថាយើងមានជំហររឹងប៉ឹងយើងអត់ខ្លាចនៅថ្ងៃកាត់ទោសមកដល់ព្រោះអីគឺយើងស្គាល់នៅសេចក្តីស្រឡាញ់ព្រះអង្គជាសេចក្តីស្រឡាញ់ហើយយើងអនុវត្តទៅតាមសេចក្តីស្រឡាញ់គឺដូចជាព្រះយេស៊ូវគ្រីស្ទដែរខទី18បើយើងមានសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ចង់សម្ដៅទៅលើសេចក្តីស្រឡាញ់ដ៏ពិតនៅក្នុងខ្លួនយើងឥតមានការភ័យខ្លាចទេណាឃើញទេបើសិនជាមានសេចក្តីស្រឡាញ់ដ៏ពិតទទួលបាននៅសេចក្តីស្រឡាញ់ដ៏ពិតចឹងអត់មានការភ័យខ្លាចនៅក្នុងខ្លួនយើងទេបាទត្បិតសេចក្តីស្រឡាញ់ដែលគ្រប់លក្ខណៈបានបណ្ដេញការភ័យខ្លាចឲ្យចេញផុតទៅណែនៅពេលលោកអ្នកបងប្អូនណាម្នាក់ឲ្យខ្ញុំបានទទួលនៅសេចក្តីស្រឡាញ់ដ៏ពិតនិងបណ្ដេញនៅការភ័យខ្លាចការភ័យខ្លាចចេញពីជីវិតយើងបានថែមទៀតផងអ្នកណានៅភ័យខ្លាចនោះតែងតែខ្លាចទទួលទណ្ឌកម្មដូច្នេះសេចក្តីស្រឡាញ់ពុំទាន់បានគ្រប់លក្ខណៈនៅក្នុងខ្លួនគេឡើយរីឯយើងវិញយើងមានចិត្តស្រឡាញ់ព្រោះព្រះអង្គបានស្រឡាញ់យើងជាមុនសិនណែខ្ញុំចង់បើកវងកញ្ចក់បន្តិចហេតុអីបានជាមនុស្សភ័យខ្លាចលោកអ្នកបងប្អូនការភ័យខ្លាចវាកើតមានមែនវាមានមែនមានច្រើនណាស់ប៉ុន្តែថ្ងៃនេះខ្ញុំចង់លើក4 10ចំណុចមកប្រាប់លោកអ្នកបងប្អូនភ័យខ្លាចរឿងអីអ្នកខ្លាចគាត់ភ័យខ្លាចថាងនៅក្នុងជីវិតនេះហាក់ដូចជាអត់មានលទ្ធភាពអត់មានចំណេះដឹងគ្រប់គ្រាន់ដើម្បីបំពេញកិច្ចការដែលគាត់ត្រូវបំពេញទេហោមួយចំណុចទៀតហេតុអីបានគាត់ភ័យខ្លាចហេតុអីបានជាគាត់ភ័យខ្លាចពួកគាត់ជីអត់ដឹងថាវាមានភាពប្រកបប្រជាអត់មានភាពប្រកបប្រជានៅក្នុងជីវិតថាជីវិតនឹងវាទៅយ៉ាងណាមកយ៉ាងណាយ៉ាងណាដោយរបៀបណាគឺអត់មានភាពពិតប្រកបជាក់ច្បាស់នៅក្នុងជីវិតជាងគាត់ភ័យដោយអត់ដឹងថាតើវានឹងមានអីកើតឡើងនៅក្នុងជីវិតមួយទៀតបាទការភ័យខ្លាចមួយទៀតភ័យខ្លាចរឿងបរាជ័យ
តិចខ្ញុំបរាជ័យទៅចេះតែភ័យខ្លាចចឹងហើយភ័យខ្លាចមួយទៀតភ័យខ្លាចខ្លាចគេបដិសេធយើងបាទដោយសារតែរូបសម្រស់របស់យើងដោយសារតែការអប់រំរបស់យើងដោយសារតែលក្ខណៈណាមួយរបស់យើងយើងភ័យខ្លាចគេបដិសេធយើងជួនកាលមួយទៀតភ័យខ្លាចមួយទៀតភ័យខ្លាចខ្លាចបាត់ឱកាសនៃជីវិតចេះតែភ័យខ្លាចហើយភ័យខ្លាចមួយទៀតភ័យខ្លាចនៅពេលមានការផ្លាស់ប្ដូរដូការងារបដូរទីលំនៅអីផ្សេងផ្សេងគឺមានភាពផ្លាស់ភ័យខ្លាចដោយសារការផ្លាស់ប្ដូរហ្នឹងបាទការភ័យខ្លាចមួយទៀតក៏ភ័យខ្លាចបាត់បង់នៅលទ្ធភាពដែលខ្លួនអាចគ្រប់គ្រងបានចង់និយាយថានៅក្នុងកណ្ដាប់ដៃរបស់យើងយើងអត់អីទេប៉ុន្តែវាលើសអំពីលទ្ធភាពដែលយើងអាចគ្រប់គ្រងបានយើងភ័យខ្លាចបាទមួយទៀតការភ័យខ្លាចមួយទៀតភ័យខ្លាចត្រូវបានកាត់ទោសត្រូវបានគេថ្កោលទោសត្រូវបានគេដាក់ទោសប្រហែលជាកំហុសណាមួយដែលយើងបានប្រព្រឹត្តមានអ្នកខ្លះជាភ័យភ្ញាក់ភ្ញាក់ណាអាហ្នឹងដោយសារអីគាត់មានសេចក្តីបារម្ភគាត់ភ័យនៅក្នុងចិត្តគាត់មានស្អីមួយអត់ទាន់ដោះស្រាយប្រហែលជាអញ្ចឹងភ័យខ្លាចគេកាត់ទោសភ័យខ្លាចគេតាមទាន់ភ័យខ្លាចគេចាប់កំហុសយើងបានអីអញ្ចឹងមកហើយភ័យខ្លាចមួយទៀតភ័យខ្លាចជាងការភ័យខ្លាចឲ្យមានការអាក្រក់តិចមានការអាក្រក់កើតឡើងដល់ខ្ញុំទៅតិចខ្ញុំឈឺទៅតិចអញ្ចេះតិចអញ្ចោះទៅណាការភ័យខ្លាចមានទៀតភ័យខ្លាចដូចខ្ញុំនិយាយពីខាងដើមគឺមានគេធ្វើឲ្យយើងឈឺចាំការភ័យខ្លាចមួយទៀតភ័យខ្លាចធំជាងគេគឺខ្លាចស្លាប់មានការភ័យខ្លាចច្រើនណាស់ក៏ប៉ុន្តែថាបើសិនជាលោកអ្នកបងប្អូនណាទទួលបាននៅសេចក្តីស្រឡាញ់ដ៏ពិតដែលមកពីព្រះអង្គអាការភ័យខ្លាចដែលខ្ញុំរាយរាប់មិញនឹងវាបាត់ចេញបាត់វាចូលមកកាន់យើងមែនប៉ុន្តែយើងអាចយកឈ្នះលើវានៅក្នុងព្រះគម្ពីរយូហានដែរជំពូកទី8ខ31 32ថាពេលនោះព្រះយេស៊ូវមានព្រះបន្ទូលទៅជនជាតិយូដាដែលជឿលើព្រះអង្គថាប្រសិនបានអ្នកណាស្ថិតនៅជាប់នឹងពាក្យរបស់ខ្ញុំនេះស្ថិតនៅជាប់នឹងសេចក្តីបង្រៀនស្ថិតនៅជាប់នឹងការណែនាំរបស់ព្រះជាអម្ចាស់បាទពាក្យរបស់ខ្ញុំមែននោះអ្នករាល់គ្នាមុខជាស្គាល់សេចក្តីពិតបើនៅជាប់សេចក្តីបង្រៀនទូនមានរបស់ព្រះជាអង្គម្ចាស់ជាប់ជាមួយនឹងព្រះបន្ទូលរបស់ព្រះអង្គគេនឹងស្គាល់នៅសេចក្តីពិតសេចក្តីពិតនោះនឹងរំដោះគេនឹងរំដោះអ្នករាល់គ្នាឲ្យមានសេរីភាពបាទវាកើតមានចឹងមិនការភ័យខ្លាចសពបែបសពយ៉ាងរហូតដល់ភ័យខ្លាចសេចក្តីស្លាប់គឺយើងស្លាប់គ្រប់គ្នាប៉ុន្តែនៅពេលដែលយើងទទួលបាននូវសេចក្តីបង្រៀនទទួលបាននូវសេចក្តីស្រឡាញ់ហើយយល់អំពីសេចក្តីបង្រៀនរបស់ព្រះយល់អំពីព្រះបន្ទូលរបស់ព្រះអង្គធ្វើឲ្យយើងអត់ខ្លាចនឹងការភ័យខ្លាចអត់ខ្លាចនឹងសេចក្តីស្លាប់ព្រោះយើងនឹងថាយើងស្លាប់យើងទៅណាការភ័យខ្លាចយើងមានប៉ុន្តែព្រះអង្គនឹងជួយយើងឲ្យយកជ័យជំនះលើវាឲ្យខាងតែបានអញ្ចឹងគឺលោកអ្នកបងប្អូនខ្ញុំត្រូវស្គាល់សេចក្តីស្រឡាញ់ដ៏ពិតរបស់ព្រះអង្គគឺដំបងចាប់ផ្ដើមស្គាល់ព្រះជាអង្គម្ចាស់ឲ្យច្បាស់សម្រាប់លោកអ្នកបងប្អូនអត់ទាន់ស្គាល់ព្រះអង្គនេះជាឱកាសដែលត្រូវស្គាល់ព្រះអង្គឲ្យច្បាស់ស្គាល់ថាទ្រង់គឺជាព្រះដែលពេញទៅដោយសេចក្តីស្រឡាញ់ស្វែងរកឲ្យឃើញថាព្រះអង្គជាព្រះដែលពេញទៅដោយស្រឡាញ់បន្ទាប់ពីយើងស្វែងរកឲ្យទទួលនៅបទពិសោធន៍ដែលមកពីព្រះជាអង្គម្ចាស់បទពិសោធន៍នៅសេចក្តីស្រឡាញ់ដ៏ពិតមានបទពិសោធន៍ហើយមានបទពិសោធន៍ទទួលបានសេចក្តីស្រឡាញ់ដ៏ពិតហើយឈ្នះទៅលើការភ័យខ្លាចអ្នកខ្លះលោកអ្នកបងប្អូនជឿព្រះអង្គហើយនៅខ្លាចខ្មោចទៀតបាទអាហ្នឹងយើងគិតពិចារណាទៅថាយើងអត់ទាន់ដឹងអំពីសិទ្ធិអំណាចរបស់យើងខ្លាំងប៉ុណ្ណាអស្ចារ្យប៉ុណ្ណាមានឫទ្ធិចេះស្ដារប៉ុណ្ណាដែលព្រះអង្គបានដាក់ដល់លោកអ្នកបងប្អូនរឿងវិញ្ញាណខ្មោចព្រាយបិសាចហ្នឹងលោកអ្នកបងប្អូនវាខ្លាចយើងវិញទេអញ្ចឹងគឺយើងមិនបាច់ខ្លាចទេនៅពេលលោកអ្នកបងប្អូនស្គាល់ថាលោកអ្នកបងប្អូនជានរណានៅក្នុងព្រះអង្គលោកអ្នកបងប្អូនអាចឈ្នះលើការអស់ទាំងនោះហើយយើងមានបទពិសោធន៍អីមួយទៀតមានបទពិសោធន៍ថាព្រះអង្គទ្រង់នឹងផ្ដល់តម្លៃដល់លោកអ្នកបងប្អូនទាំងខ្ញុំជួនកាលនៅក្នុងជីវិតនេះមនុស្សអត់បានឲ្យតម្លៃដល់យើងគ្រប់គ្រាន់ទេមួយទៀតគឺព្រះអង្គបានស្វាគមន៍លោកអ្នកបងប្អូនហើយនៅខ្ញុំចូលទៅក្នុងព្រះរាជរបស់ព្រះអង្គនៅក្នុងដំណាក់របស់ព្រះអង្គបានហៅលោកអ្នកបងប្អូនដែលទទួលជឿទៅលើព្រះជាអម្ចាស់ថាលោកអ្នកបងប្អូនជាកូនប្រុសកូនស្រីរបស់ព្រះអង្គហើយព្រះអង្គស្រឡាញ់លោកអ្នកបងប្អូនខ្ញុំគឺព្រះអង្គបានលះបង់ឋានសួគ៌មកលើផែនដីនេះគឺព្រះអង្គចំពោះព្រះអង្គទ្រង់បានអត់ធ្មត់ជាមួយលោកអ្នកបងប្អូនខ្ញុំព
្រះមិនចាប់កំហុសមិនមែនជាព្រះដែលតែងតែចាប់កំហុសយើងទេប៉ុន្តែព្រះអង្គជាព្រះដែលនាំយើងដើរចេញពីកំហុសរបស់យើងឆ្ពោះទៅកាន់អ្វីដែលល្អល្អអ្វីដែលល្អល្អគឺត្រង់គឺជាព្រះដែលមិនមែនត្រូវការឲ្យលោកអ្នកបងប្អូនសងអីទៅលើព្រះអង្គឯងដោយសារតែព្រះអង្គជាព្រះដែលពេញទៅដោយសេចក្តីស្រឡាញ់លោកអ្នកបងប្អូនអញ្ចឹងហើយបាននៅក្នុងព្រះគម្ពីររ៉ូមជំពូក8ខ31ថាដូច្នេះយើងថ្លែងប្រាប់ពីសេចក្តីទាំងនេះថាដូចម្តេចបើយើងនិយាយទាំងអស់ហ្នឹងអញ្ចឹងនាំឲ្យយើងនិយាយថាប្រសិនបើព្រះកាន់ខាងយើងហើយបើសិនជាព្រះជួយខ្ញុំជួយលោកអ្នកបងប្អូនហើយតើអ្នកណាអាចទាស់ជាមួយនឹងយើងបានបើព្រះអង្គនៅខាងយើងហើយព្រះអង្គនៅខាងលោកអ្នកបងប្អូនហើយតើភ័យខ្លាចដល់ណាទៀតតើព្រួយដល់ណាទៀតតើអស់សង្ឃឹមដល់ណាទៀតនេះគឺជាចំនួនដែលលោកអ្នកបងប្អូនហើយខ្ញុំត្រូវចូលទៅរកទំនាក់ទំនងឲ្យកាន់តែជ្រៅកាន់តែស្គាល់ព្រះអង្គដើម្បីទទួលបាននូវបទពិសោធន៍អំពីព្រះគុណនិងសេចក្តីស្រឡាញ់ដែលព្រះអង្គជួយដល់លោកអ្នកបងប្អូនខ្ញុំជឿជាក់ថាលោកអ្នកបងប្អូននិងខ្ញុំចំនួននេះសម័យកាលនេះគឺជាចំនួននិងសម័យកាលដែលត្រូវការព្រះគុណរបស់ព្រះអង្គច្រើនថែមទៀតតើអាចអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនបានទេដើម្បីលោកអ្នកបងប្អូនបានបន្តមានព្រះគុណដែលមកពីព្រះអង្គថែមទៀតតោះយើងអធិដ្ឋានព្រះបិតាដែលជាព្រះដ៏មានព្រះជន្មគង់ដែរទូបង្គំសូមអរគុណព្រះអង្គសម្រាប់ព្រះគុណនៃទ្រង់ធ្វើឲ្យទូបង្គំទាំងអស់គ្នាបានស្គាល់ព្រះអង្គហើយស្គាល់ព្រះអង្គឲ្យទទួលនៅបទពិសោធន៍នៅសេចក្តីស្រឡាញ់ដែលគ្រប់លក្ខហើយបណ្ដេញនៅរាល់ទាំងភាពភ័យខ្លាចទាំងឡាយចេញពីទូបង្គំទាំងអស់គ្នាព្រះអង្គទូបង្គំមិនដឹងថាអ្នកណានៅកម្រិតណាមានបទពិសោធន៍ប៉ុណ្ណាជាមួយនឹងព្រះអង្គព្រះអង្គទូបង្គំទូលសូមព្រះអង្គឥឡូវនេះសម្រាប់បងប្អូនដែលមើលទូបង្គំនេះព្រះអង្គឲ្យសូមឲ្យគាត់បានទទួលបាននៅបទពិសោធន៍ថ្មីថ្មីថែមទៀតនៅក្នុងព្រះគុណរបស់ព្រះអង្គឲ្យគេទទួលបាននៅកម្លាំងថ្មីដែលមកពីព្រះអង្គឲ្យគេទទួលបាននៅការបើកសម្ដែងថ្មីដែលមកពីព្រះអង្គឲ្យគេទទួលបាននៅបទពិសោធន៍ដែលគេមិនដែលមានពីមុនមកសូមឲ្យព្រះអង្គបានលើកគេឡើងទៅបទពិសោធន៍ថ្មីមួយនៃមួយទៀតនៃទំនាក់ទំនងរវាងគេជាមួយនឹងព្រះអង្គព្រះអង្គសូមឲ្យព្រះអង្គបានដាក់ការការពារដល់គេសូមឲ្យព្រះអង្គបានផ្ដល់ដល់គេនូវរាល់តម្រូវការដែលគេត្រូវការនៅក្នុងឆាកជីវិតនេះទូបង្គំសូមអរគុណព្រះអង្គទូបង្គំសូមថ្វាយបងប្អូនរបស់ទូបង្គំទាំងអស់គ្នាដែលមើលនេះដាច់ដល់ព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នា